មុខសញ្ញាកាប់ប្លន់ក្នុងភូមិសាស្ត្រខណ្ឌដង្កោត្រូវអស់លក្ខជាប់អន្តរសមត្ថកិច្ច KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាជនសង្ស័យ3នាក់ជាមុខសញ្ញាដែលតែងតែធ្វើសកម្មភាពប្រើប្រាស់កាំបិតតាំងតោនិងមួកសុវត្ថិភាពវាយប្លន់យកម៉ូតូពលរដ្ឋក្នុងភូមិសាស្ត្រខណ្ឌដង្កោពេលនេះត្រូវអស់លក្ខជាប់អន្តរសមត្ថកិច្ចហើយនេះបើតាមការឲ្យដឹងពីអធិការដ្ឋាននគរបាលខណ្ឌដង្កោនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2024រដ្ឋបတ်ការបង្ក្រាបនេះធ្វើឡើងកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2024ដោយសមត្ថកិច្ចនគរបាលខណ្ឌដង្កោសហការជាមួយកម្លាំងការិយាល័យគរបាលព្រំទានកម្រិតស្រាលនិងការិយាល័យព្រំទានកម្រិតធ្ងន់ព្រមទាំងនគរបាលខណ្ឌពោធិ៍សែនជ័យស្រាវជ្រាវរហូតឈានដល់ការឃាត់ខ្លួនជនសង្ស័យចំនួន3នាក់ក្នុងនោះរួមមានទី1ឈ្មោះគីមកំលេងអាយុ22ឆ្នាំទីលំនៅភូមិអំពើប្រៃឃុំកន្តោកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលទី2ឈ្មោះតក់សុវណ្ណអាយុ22ឆ្នាំស្នាក់នៅផ្ទះជួលភូមិបាគូសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញទី3ឈ្មោះជាតិឧត្តមហៅខ្មៅអាយុ18ឆ្នាំស្នាក់នៅបន្ទប់ជួលស្ថិតនៅភូមិទួលពងរោសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនិងម្នាក់ទៀតឈ្មោះវិនភេទប្រុសអាយុ22ឆ្នាំកំពុងរត់គេចខ្លួនទោះបីជាយ៉ាងណាក្រោយចាប់ប្រតិបត្តិការកម្លាំងនគរបាលជំនាញបញ្ជាក់ថាក្រុមជនសង្ស័យទាំងនេះបានធ្វើសកម្មភាពកាប់ប្លន់ចំនួន2លើកផ្ទួនគ្នាដោយមិនញញើតនិងសមត្ថកិច្ចបន្តិចសោះពោលគឺករណីទី1ស្ថិតក្នុងសង្កាត់ដង្កោករណីទី2ស្ថិតក្នុងសង្កាត់ក្រាំងពងរោក្នុងភូមិសាស្ត្រខណ្ឌដង្កោដោយលែកវត្ថុតាងដកហូតបានរួមមានម៉ូតូម៉ាក Honda Beat ពណ៌សលាយខៀវពាក់ស្លាកលេខកំពតនិងម៉ូតូម៉ាក Honda Dream ពណ៌ខ្មៅស៊េរីឆ្នាំ2024គ្មានស្លាកលេខដែលសុទ្ធសឹងតែជារបស់ជនរងគ្រោះបច្ចុប្បន្នជនសង្ស័យត្រូវកម្លាំងនគរបាលខណ្ឌដង្កោកំពុងសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនបន្តទៅកាន់តុលាការចាត់ការតាមនីតិវិធីច្បាប់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ